បុកក្រហមអញ្ចឹងខ្ញុំសូមពួងសួងរតនីគុណឪពុកគុណម្ដាយគុណម៉ែគុណឪដែលខំពោពោះ9ខែ10ថ្ងៃកន្លងមកនេះអញ្ចឹងខ្ញុំតាក៏សូមរតនីប្រនាមជំនាញផ្ទះព្រមទាំងអូមានលះដែរណាលះដែរទីមួយលះដែរដាក់ពើមិនយកហើយឯងឯងគាត់ហៅបានវីស្ទនកូនតូចតមួយនៅតនអស់មើលទៅលីទៅលើហើយឲ្យយូរទៅលះឲ្យទីណាយទៅខ្ញុំអូនឯងអើហ្នឹងឯងអ៊ុំសួរតាំងកោទៀតពីមកដល់ប្រព័ន្ធកូនគាត់បុកក្រហមអញ្ចឹងខ្ញុំសូមពួងសួងរតនីគុណឪពុកគុណម្ដាយគុណម៉ែគុណឪដែលខំពោពោះ9ខែ10ថ្ងៃកន្លងមកនេះអញ្ចឹងខ្ញុំតាក៏សូមរតនីប្រនាមជំនាញផ្ទះព្រមទាំងសម្ដេចគ្រូតូចសម្ដេចគ្រូធំខាងបំមឿននិងមហេសីរបស់គាត់ព្រមទាំងកូនចៅទាំងអស់បុត្រាបុត្រីចៅប្រុសចៅស្រីដែលនៅក្នុងរង្វង់ក្នុងនគរនេះភូមិល្អនេះខេត្តកំពង់ធំនេះអញ្ចឹងខ្ញុំតាក៏សូមលើកដៃពួងសួងរតនីគ្រប់អង្គទាំងអស់ដែលនៅទឹកដីនេះក្តីឬក៏នៅទីណាក៏ក្តីតែខ្ញុំកណាមិនបានស្គាល់ឈ្មោះដីឬក៏ស្គាល់ដីណាក៏សូមរតនីអញ្ជើញអស់ទស្សវរមីដែលថែរក្សាបានហាព្រំសូមយាងគ្រប់អង្គទាំងអស់ទស្សវរមីក្នុងស្រួយក្នុងស្រង់ទស្សវរមីលោកយាយប្អូនទឹកលោកតាប្អូនទឹកលោកតាក្រុងឆែកលោកតាអេសៃសិតលោកតាក្រុងសម្រាប់ក្រុងទាំងលោកតាអេសៃគីណេតកលេឆេះអញ្ចឹងខ្ញុំកណាសូមលើកដៃI'm sorry.
អត់ឡើងទេធ្វើអត់អត់ហៅខ្ញុំប្រាប់តាំងថ្ងៃមុនថាអញអត់ហៅគាត់គាត់អត់ឡើងហ្នឹងនៅក្រាស់បានណាអញ្ចឹងសូមរដ្ឋនីណាហើយចាអញ្ចឹងសូមលោកតាឡើងជុំលើនៅអាសនៈហើយជួយកូនចៅដែលថែរក្សានៅទីសនាសនៈនេះទាំងបងម៉ានព្រមទាំងកូនចៅប្រុសចៅស្រីណាក៏សូមអញ្ជើញឡើងជួយថែរក្សាហើយឲ្យកូនណាដែលឈឺក្បាលមិញឲ្យបាត់ឈឺក្បាលវិលមកឲ្យទៅហើយនឹងបងស្រីនឹងក៏ឲ្យបាត់ឈឺបាត់ចុកបាត់រួយចាក់ដោតតាំងពីពេលនេះថ្ងៃនេះតរៀងទៅហើយជាប្រសាបងមកប្រុសនឹងក៏ឲ្យគាត់បានរោសីទទួលទានមានបានចាក់ពីពេលនេះថ្ងៃនេះដូចបំណងចាំឯងថាជឿញ៉ៃឡើងដល់កលែចាអញ្ចឹងThank you.
Thank you.
Thank you.
ទឹកមួយកែវដាក់ឲ្យគេស្អីក៏រុនទនេះមកទៀតទីមែនហើយហៅទូរសនីដល់រីអន្តរាពេទ្យនឹងគង្គានេះថ្ងៃស្រលចាំដកដាក់ថ្មីដកនឹងមកកូនណាជួយយើងគេចៅណាជួយយើងគេត្រង់យកទឹកនឹងអោយស្រោចទៅគេទៅក្រែងអន្តូនីមិនទូចក្រានធនីមេថៃវាយនុនហ៊ីនទីស្នាក់ណាក់ទៅសូមបីតបការធុកចៅអត់ដាក់អោយគេផងប្រៃលោកគេដែរក៏ចៅមនុស្សប្រាំងអោយគេដែរណាអាឡូនេះតាលោកលេងប៉ុន្តែចប់តាមវិធីនេះណាឲ្យមានការជួប7តោងស្វែង7តោងស្ដាំណាចាំប្រចាំ7តោងស្វែង7តោងស្ដាំចៅនឹងបានគុណលឺខោបួនសិនណៃគូរៀនធ្វើរដ្ឋធម្មជាតិនេះអន្តរីមិនហើយគូរៀនសណាមហាពុក្រើកទៅពុក្រើកដែរណាចៅទៅកលែងណាពួកគេអានហត់ពួកគេឆ្លាញ់ពួកគេរាប់អានបូហើយពួកមានគេរាប់អានចុះតែអ្នកអឺមិនដៃមិនដៃណាថាអត់ទេសាក់យូរទេទៅមើលរកអង្អីព្រីមអីនៅកន្លែងនេះតាគេដល់ពួកគេហោចៅទៅគេចាប់ដឹងយូរតែគំទៀវត្រីខ្មៅខ្លាំងជាងគេជួយនៅទឹកដីនេះមែនទេចៅគំទៀវត្រីណាអាត្មាប្រាភូមិនេះដល់ដៃនេះបើចៅឯងមិនយកតាត្បូងដែកនឹងជំទាវស្រីខ្មៅជួនទេកន្លែងនេះបលាចូលណាអាត្មាគុំប្រាប់ច្បោកវាមនេះនិយាយតាអាត្មាទ្រាំមិនបានទេណាហើយអាត្មានេះអាត្មានៅណាអាត្មាឲ្យស្័យភ្នំសំទុកគឺកងឆេះអាត្មាកងឆេះអូទៅដឹងទេប្រាប់ទៅអស់ហើយក្នុងមាននាងចៅឯងពីដឹងខ្លួនគេហើយមិនបាច់តាប្រាប់ទេណាសុំប្រៃ5ដើមមកចៅប្រៃ5ដើមអត់ប្រាប់អត់ដឹងអត់មានមាត់ខាងក្នុងមាននាងគេប្រាប់ចៅខ្លួនទាំងហើយណាអីអាចៅនេះណាលើណាណាប៉ុន្តែទៅតែយកលឿនលឿនមក5ដើមយ៉ាត់ពុលតាតាយ៉ាត់ពុលតាតានេះម្ដង5ដងមិនបាច់ទៅថាគួរបាយមួយរបស់ទៅបាយមកចេញមកទៅឲ្យតើខ្លួនហេណាគឺអត់លកែចៅហ่าបើមានរៃលកែតាមជួទេសោយណាណាំពេលបានតាមអត់ឥឡូវឲ្យបានតាឈូកណាថ្ងៃបន្តិចទៀតណាចៅណាសូរិយានឹងនាងទុំទៀតរោចចៅអែបានការជួបនឹងការសំពើពណ៌ដាក់ស្បាយក្នុងសងខាងបើអង្គថាបាត់បាត់ដើមដូងម្ដៅហ្មងអើអោចៅដល់ពីយ៉ាប់ពេលគេនិយាយរួចចេញចង់ហើយអឺមកចាំណាអើឥឡូវនេះអាត្មានៅប្រាជ្ញយូរទួគេខំគេពុំគេចង់ស៊ីចង់ផឹកបោះគេគេសบายអេប្រាប់អង្គទូអង្គមកអត់ទួគេសบายទេទៅគេឃ្លានគេដែរមកហួរហើយតាតែចាំក្រុមឆេបើមិនកាយខ្លួនកន្លែងនេះមិនល្បើគេចៅខ្វាយយូរនេះគាត់ចាំឲ្យខ្វាយនោះគេអ្នកចេះគេចាញ់មកដូចអីព្រលឹងគេព្រាវ
អងណាមែនស្អីអាចៅនេះទេចៅនេះឃើញចឹងតែចៅអាត្មាប្រាប់ហ្នឹងដល់ហើយលេងសើចហ្នឹងអាត្មាដងមិនថាអាត្មាមិនដឹងទេប៉ុន្តែគេប្រងចាក់ម៉េចគេឲ្យលក្ខណៈមានរបស់ហ្នឹងគេមិនឲ្យអាត្មាប្រាប់តែនិយាយឲ្យផុតមួយម៉ាត់ចុងក៏ទៅថាសារ៉ាមុខណាទោះណាម៉េចដាក់នឹងចិត្តទៅតាមចង់ឲ្យគេដាក់ទេចង់ឲ្យតាឡោះអាត្មាប្រហើបហ្នឹងហើយដាក់ទៅហ្នឹងហើយអត់ទៅអីញយអរិយយោកបដាឡូមើដាក់បាត់អីសៃចុះនោះមកតាមួយមកចៅI'm gonna go get some more.
Thank you.
លើកអាសនៈគ្រូបាធ្យាយនៅពេលនេះបាទសូមអរគុណសូមជម្រាបលាបាទសូមអរគុណបាទ